រកបដល់អាជីពឈប់លក់កៅអៅមកលក់មកនៅកំពង់សោមហើយញ៉ាំដូចត្រូវអំពើ20ចកាក់ដាច់ម្នាក់ឯងហើយបើខុសពីញ៉ាំនៅនេះគឺញ៉ាំអត់ឆ្ងាញ់មក plan ដំបូងគឺមកវិលល្ងាចប៉ុន្តែតាក់ទើអីក៏នៅគេងមួយយប់ហ្មងទៅសង្ស័យតគូនៅកំពង់សោមហើយមកទៅថាលេងហ្នឹងក៏ពិតគេមានក្មួយយើងគិតពីសុវត្ថិភាពក្មេងក៏នៅគេងមួយយប់ទៅចាត់បើកឡានយប់ទៅវិញណាមួយបានជ្រៀលឈៀលផងហើយពេលទៅតែហ្នឹងយកចាំបាច់ហត់ដើរខ្លួនឯងទេចាគឺគេមានអ្នកជូនទៅដាក់យើងដល់មុខបន្ទប់ប្រយណាមួយក៏បានជិះមើលទេសភាពនៅក្នុង resort ដែរ trip នេះគ្មានអាណាគេសប្បាយជាងក្មួយខ្ញុំទេដាក់ឈៀលម្នាក់ឯងបន្ទប់ទី1ហ្នឹងគឺខ្ញុំ booking យកបែប garden view ប៉ុន្តែបងថ្លៃខ្ញុំកាត់ទុកមិនសុខចិត្តគាត់ថាអត់ទេត្រូវតែគេងនៅអាទល់មាត់សមុទ្រ OK ខ្ញុំក៏ជូនតាមសំណុំពរដែរហើយគេមកយកហើយទៅដូរសោនៅ counter គេវិញបើសិនជាគេបន្ទប់តនេគេដាក់ឲ្យយើងតែបើអត់តនេគឺអត់ហ្នឹងហើយ simple ដោយសមាជិកខ្ញុំចានគឺត្រូវតែជិះ2ឡានមិនអត់ហ្នឹងគឺខ្ញុំបាយបាយក្មួយខ្ញុំមិនមុននៅវិជិះមួយខ្ញុំទៅពេលជិះបែកគ្នាវាយំឡាយ life hurt សមុទ្រ heal ដើរថ្ងៃដើរកុំចូលផ្ទះមកខ្ញុំអត់ដឹងថតស្អីខ្ញុំមកធ្វើ room tour ណោះខ្ញុំមើលទៅពីផ្ទះហ្នឹងគឺដេកជាប់គ្នាអាបន្ទប់មួយនេះគ្រែមួយអាបន្ទប់មួយទៀតគឺគ្រែពីរវារៀងទលាយដែរសម្រាប់បងខ្ញុំគេមានគ្រួសារខ្ញុំឲ្យគេដេកមកបន្ទប់ដាច់ចឹងទៅខ្ញុំអាចអាចចាមគឺដេកបន្ទប់នេះកលេចទៅមើលបន្ទប់ទឹកគឺវារៀងធំដែរអាចស្វឹងអីដេកអោបចានប្រគំនៅនេះបានចាក់គេនៅខាងនេះមួយទឹកហើយថាដេកតែវាមិនបានដេកនេះវាភ្លឺវិញចង់ឈ្នះចង់ចាញ់បៀគ្នាណាលុយ30ម៉ឺនពេលនេះគឺយើងរកឃើញហើយអ្នកឈ្នះនោះគឺកញ្ញាឆរីដាគ្មានស្អីទេហួសពេលត្រូវដេកហើយមានតែងើបមកធ្វើខ្លួនតែញ៉ាំអាហារពេលព្រឹកព្រោះគេ free ត្រឹមម៉ោង10ឈៀលឈៀលជាមួយនឹងឈុត luxury កាន់មក make up មើលមាត់សម្បុតមួយមើលវត្តពេលខ្លះវារៀងអែមដែរអញ្ចឹងយើងត្រូវទៅអួតញាតមិត្តយើង step នៃការ make up របស់ខ្ញុំទី1នោះគឺបាញ់ជាមួយនឹង luxury spray ព្រោះមុខខ្ញុំគឺស្ងួតខ្លាំងណាស់នេះគិតមើលមនុស្សអត់បានដេកទេណាសៅវាលេងចង់ចូលមុខឯវាខ្ពើមអញ្ចឹងនៅពេលដែលយើងបាញ់ជាមួយនឹង luxury spray ទៅវាជួយធ្វើឲ្យស្បែកមុខយើងមានសំណើមបន្ថយការរោលល្មមជាពិសេសនោះគឺអាចបាញ់បានទាំងលើមុខទាំងលើខ្លួននឹងមេក្តៅចឹងទៀតទៅបាញ់ spray មកត្រជាក់ខ្លាំង step ទី2ហ្នឹងគឺលាប UV ជាមួយនឹង BB cream បងប្អូនអត់លាបលេកាពេលកម្ដៅថ្ងៃហ៎ដូចមនុស្សអត់បេះដូងអញ្ចឹងព្រោះមុខយើងត្រូវដើរហាថ្ងៃមួយថ្ងៃមិនដឹងជាប្រហែលម៉ោងអញ្ចឹងបើយើងអត់បានការពារកម្ដៅថ្ងៃទេវាអាចធ្វើឲ្យមុខយើងជាំឬក៏ឡើងអាចរត់ខ្ញុំជ្រើសរើសប្រើ UV luxury នេះហ่ะគឺដោយសារតែវាការពារកម្ដៅថ្ងៃបានល្អនឹងឯងទី2គឺវាមានជាតិ tone up ជួយឲ្យស្បែកមុខយើងសភ្លឺថ្លាបានមកកម្រិតទីនិងទី3វាសម្បូរទៅដោយជាតិទឹកធ្វើមុខយើងមានសំណើម step បន្ទាប់ទៀតគឺយើងប្រើជាមួយនឹង BB cream ដើម្បីបិទបាំងស្នាមបិទបាំងស្លក់ដក់ក្រោមភ្នែកយើងនេះហើយក៏ធ្វើឲ្យមុខយើងម៉ត់ស្អាតដែរបន្ទាប់មកគឺយើងថែមគីឡូថ្ពាល់គីឡូភ្នែកវាយ contour ឲ្យមុខយើងទួចអីបន្តិចចឹងទៅស្អាតបាត់ហើយ make up ហ្នឹងសាបសាបចាអស់លុយតិចហើយស្អាតទៀតត្រូវតែស្រេតស្រោតមកចាព្រោះអូតាអស់ថ្លៃដែរយើងត្រូវតែមក claim breakfast គេបិទម៉ោង10ចឹងឯងម្នាក់បានបាយមួយចានហើយនឹងភេសជ្ជៈមួយកែវប៉ុន្តែអាថ្ងៃហ្នឹងគេមាន promotion slow ស្អីគេនោះអូយភ្លេចបាត់ហើយដឹងតែថាយើងអាចហៅស្អីផឹកក៏បានដែរគេបិទត្រឹមម៉ោង10ដូចគ្នាខ្ញុំសាកគ្រប់មុខសាកតាំងតែក្រូចឆ្មាសាកតាំងកាហ្វេតាំងពីទឹកប៉មទឹកដោះគោណាបើអ្នកឈ្នះបៀយើងយកមិញវិញណាសុទ្ធតែហារ៉ុមសុំបាយឆាបែបខ្មែរខ្មែរអីចឹងបើអ្នកទាំងគ្នាពេលផឹកឡើងការទុំសុកចិត្តមិនដឹងផឹកអីទេហៅតែទឹកដោះគោទៅឆ្ងាញ់ត្រូវមាត់តែញ៉ាំបាយឆ្អែតហើយមិនទៅថតរូបពេលយើងបានលាបលាការពារកម្ដៅថ្ងៃហើយយើងជឿជាក់ហត់ហូបមកលះលះរំជាមួយនឹងកម្ដៅថ្ងៃបានខ្លាចខូចមុខអត់ខ្លាចជាំឬក៏ឡើងអាចរួយអីទេប៉ុន្តែវាក្ដៅខ្លាំងណាស់ខ្ញុំទ្រាំឈរទៀតមិនបានទេគឺរត់ទៅបន្ទប់ហើយចឹងបើចង់បាន chat ទៅទិញ page ម្ចាស់ brand គេទៅខ្ញុំមានលក់ទេ។